ជាមនុស្សម្នាក់ពូកែត្រាមាមានស្នេហាស្រឡាញ់គេតែមកខាងត្រឹមគេតបសារក៏គិតថាសមណាស្នេហាតែមកខាងចុងក្រោយគេឆក់យកបាត់ស្មោះយូរយូរក៏ធុញទ្រាន់នឹងរឿងស្មោះគ្មានអីសោះជួបតែទុក្ខវិបត្តិអួយរយ៉ាងចុងក្រោយរឿងសែតក៏ស្ងាត់តែជឿមិនបាត់អាណិតមនុស្សស្រីពីអ្នកម្នាក់ស្មោះខ្លាំងអ្នកទៀតស្មោះខ្លាំងបំផុតឲ្យខ្ញុំដាច់ចិត្តក្បត់ម្នាក់ណាបានទេមិនចង់ឃើញទឹកភ្នែកមិនចង់ឲ្យឈឺទើបសម្រេចចិត្តនៅជួបគ្នាឆ្លងគ្នាលួចលាពីមុនស្រឡាញ់គេម្នាក់ឯងឈឺនោះឈឺពេលនេះត្រូវម្នាក់ឯងស្រឡាញ់ពីអ្នកមេរោគព្រៀននារីពីលដាជាប់អន់ធើមិនចង់បាត់បងម្នាក់មិនចង់ឲ្យម្នាក់ខូចចិត្តហត់ចិត្តណាជាមនុស្សម្នាក់ពូកែត្រាមាមានស្នេហាស្រឡាញ់គេតែមកខាងត្រឹមគេតបសារក៏គិតថាសមណាស្នេហាតែមកខាងចុងក្រោយគេឆក់យកបាត់ស្មោះយូរយូរក៏ធុញទ្រាន់នឹងរឿងស្មោះគ្មានអីសោះជួបតែទុក្ខវិបត្តិអួយរយ៉ាងចុងក្រោយរឿងសែតក៏ស្ងាត់តែជឿមិនបាត់អាណិតមនុស្សស្រីពីអ្នកអ្នកស្មោះខ្លាំងអ្នកទៀតស្មោះខ្លាំងបំផុតឲ្យខ្ញុំដាច់ចិត្តក្បត់ម្នាក់ណាបានទេមិនចង់ឃើញទឹកភ្នែកមិនចង់ឲ្យឈឺទើបសម្រេចចិត្តនៅជួបគ្នាឆ្លងគ្នាលួចលាពីមុនស្រឡាញ់គេម្នាក់ឯងឈឺនោះឈឺពេលនេះត្រូវម្នាក់ឯងស្រឡាញ់ពីអ្នកមេរោគព្រៀននារីពីលដាជាប់អន់ធើមិនចង់បាត់បងម្នាក់មិនចង់ឲ្យម្នាក់ខូចចិត្តហត់ចិត្តណាអ្នកស្មោះខ្លាំងម្នាក់ទៀតស្មោះខ្លាំងបំផុត
ឲ្យខ្ញុំដាច់ចិត្តក្បត់អ្នកណាបានទេមិនចង់ឃើញទឹកភ្នែកមិនចង់ឲ្យឈឺទើបសម្រាប់ចិត្តនៅជួបគ្នាឆ្លាស់គ្នាលួចលាពីមុនស្រឡាញ់គេម្នាក់ឯងឈឺនោះឈឺពេលនេះត្រូវម្នាក់ឯងស្រឡាញ់ពីអ្នកពេលរកពីនារីពីដាល់ជាប់អត់ទៀតមិនចង់បាត់បង់ម្នាក់មិនចង់ឲ្យម្នាក់ខូចចិត្តហត់ចិត្តណាខ្លាំងអ្នកទៀតស្មោះខ្លាំងបំផុតឲ្យខ្ញុំដាច់ចិត្តក្បត់ម្នាក់ណាបានទេមិនចង់ឃើញទឹកភ្នែកមិនចង់ឲ្យឈឺទើបសម្រាប់ចិត្តនៅជួបគ្នាឆ្លងគ្នាលួចលាពីមុនស្រឡាញ់គេម្នាក់ឯងឈឺនោះឈឺពេលនេះត្រូវម្នាក់ឯងស្រឡាញ់ពីអ្នកពេលរកព្រៀននារីពេលដាល់ជាប់អន់ទៀតមិនចង់បាត់បង់ម្នាក់មិនចង់ឲ្យម្នាក់ខូចចិត្តហត់ចិត្តណាវិជ្ជាកម្ពុជាបង្កើនភាពស្និទ្ធស្នាល